ជម្រាបសួរជនរួមជាតិទាំងក្នុងស្រុកនិងក្រៅស្រុកតំណាងចែកចាយទូទាំងប្រទេសកម្ពុជាថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់ដែលបានមកដល់ផ្ទះបងស្រីផ្ទាល់តែម្ដងដើម្បីសម្ភាសជាមួយនឹងសាក់សីដែលគាត់បានប្រើប្រាស់ ផលិតផលរីជនីសម្រាប់ខ្ញុំចង់ឲ្យបងស្រីណែនាំខ្លួនក៏ដូចជាការប្រើប្រាស់ ផលិតផលរីជនីសម្រាប់នេះអស់ប្រមាណឈុតហើយដែលធ្វើឲ្យបងមានស្បែកមុខស្អាតហើយក្នុងអំពើដែលបងប្រើប្រាស់វាមានពតកម្មអីខ្លះហើយបងចង់ផ្ញើសារអំពីវានេះអីខ្លះដើម្បីឲ្យបងប្អូនដែលគាត់បាក់ទឹកចិត្តណាប្រើប្រាស់ផលិតផលជាច្រើនហើយគ្មានទំនុកចិត្តនៅតែមិនទាន់ទទួលបានភាពសុខស្អាតនោះជួបជាមួយនឹងបងស្រីដូចតទៅបាទចា៎ខ្ញុំសួរខ្ញុំសួរសុផលអាយុ 41 តែលទ្ធផលដែលខ្ញុំប្រើហ្នឹងវាអស់ច្រើនលទ្ធផលដែលមកហើយព្រោះមុខខ្ញុំនឹងមានបញ្ហាដូចជានៅលើកតានឹងចឹងបាទបាទដូចលើកតាហ្នឹងណាចាចាបាទតែដល់ពេលខ្ញុំប្រើរីស៊ីចម្រុះទៅអស់មកឈុតចូលឈុតទី2មុខខ្ញុំបានស្អាតបាទតែខ្ញុំទៅចូលទេហ្នឹងនិយាយទៅដូចយើងប្រើមកឈុតចឹងបាទចាអញ្ចឹងខ្ញុំចង់ឲ្យស្ត្រីទាំងអស់គ្នាបារម្ភរងអស់គ្នាដែលគាត់ប្រើលេនេះសម្រាប់គាត់ជ្រើសរើស លទ្ធផលណាដែលវាមានស្តង់ដាវាមានគុណភាពបើគេត្រឹមត្រូវឲ្យល្អអញ្ចឹងយើងលៀបទៅឲ្យយើងសម្ងាយលុយក៏វាអត់គេបាក់ខោដែរគេបាក់ខោដែរហើយក៏វាមិនខាត់ពេលវេលាបើយើងណែបើយើងលៀបខុសយើងខាត់ទាំងលុយខាត់ទាំងពេលវេលាហើយនឹងអារម្មណ៍យកទៅល្អទេបាទចាបើសិនខ្ញុំនិយាយខុសឆ្គងអីខ្ញុំសូមទោសផងបាទហើយបងកើតដែលមានបញ្ហាស្បែកមុខនេះអស់រយៈពេលប្រមាណឆ្នាំហើយចាយូរ តាំងពី2021មកដល់2021នេះចាបាទវាចូលរហូតដល់8ឆ្នាំហើយនៅក្នុងការមានបញ្ហាស្បែកមុខបំបីឆ្នាំមកនេះបើនិយាយពីអារម្មណ៍វិញបើនិយាយពីសង្សារបែកប្រមាណនេះឯងបងឥឡូវសង្សារបែកប្រមាណនេះឯងដល់ពេលយើងមានមុខបញ្ហាមុខមិនស្អាតអញ្ចឹងបងឯងនិយាយប្រាប់បងប្អូនយើងមកដល់ពេលយើងមុខមិនស្អាតយើងសង្សារយើងមិនដែរប្តីយើងមិនដែរប្តីឥឡូវបងនិយាយប្តីបងវិញ ធម្មតាប្តីតែឃើញប្រពន្ធគេស្អាតប្រពន្ធឯងអត់ស្អាតគេតែមានអារម្មណ៍ថាគិតផ្សេងហ្នឹងគិតថាប្រពន្ធគេមានគាត់ស្អាតអញ្ចឹងចែកបាក់ខ្លះហើយបាក់ពេលយប់ម៉ោង4ចេញទៅការបាក់ពី2ម៉ោង3ម៉ោងមិនដឹងទៅណាតែបែកឡើងឆ្ងល់ដែរ បាទសូមជម្រាបជូនទៅដល់បងប្អូននៅកំពង់តាមដាននៅក្នុងការថតវីដេអូនេះថានេះគាត់បងស្រីគឺជាសាក់សីដែលគាត់បានប្រើប្រាស់ជាមួយនឹងផលិតផលវិជ្ជានីសម្រាប់ហើយគាត់បាននិយាយអំពីសេចក្តីពិតដែលគាត់បានប្រើប្រាស់ហើយគាត់ក៏ចង់មានបំណងចង់ឲ្យបងប្អូនប្រើទាំងអស់គ្នាជាពិសេសបងប្អូនដែលគាត់បាក់ទឹកចិត្តនៅក្នុងការប្រើប្រាស់ផលិតផលអស់ជាច្រើនឆ្នាំហើយដូចបងស្រីប្រហែល8ឆ្នាំហើយមិនចឹងហ៎បាទចុះសម្រាប់បងប្អូនដ
còn prà tới sát còn khai được chiếc đồng nàng chạy chạy hay còn bàn lụm mà to được sao tại miền phía chưa chạy trong bây giờ bọn bọn prà prà sát bọn bọn ai khai được chiếc đồng nàng chạy chạy bán đây còn hôn miên rồi hôn tổng đó bầm bấy kênh chọc bọn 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 chứ rực như miên kênh chọc xám sắp bầm bốn đờ lá mà rối mập hai đờ lá prà mà rối đờ lá bầm bốn rối ha sắp đờ lá bì bọn bầm mũi rối đờ lá bây bọn bầm bốn rối đờ lá VIP buôn bọn đờ lá nâng kênh chọc bầm mũi bọn prà mà rối đờ lá cơm hôn rí chân ní xùm rõ cứ chia tùm nốc chất chia chùm rước trong cõi xùm rạp sạp bạch mục rồi bỏ lúc nét nâng chia chùm rước trong cõi xùm rạp à chi vật cam rồi bỏ lúc nét bọn bọn chắp à rõ chọn prà prà rước có chọn khóa đi chi đồng nắng chạy chạy nơi cần chọn nà mùi nốt bọn bọn à chạp chô phết rước có tổng nét tổng nốn lấy tựa sắp nơi khẳng lửa ở côn bọn sẽ chạy xùm rạp cà bắt đó cây xùm phía chuyên mùi nâng khá nhóm chuyên bò bó sắp phép lõ tù tiên đồ xì miền bán cực phía đặc cạch xô mọc côn chào côn.